សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមង្គលការមួយដែលរៀបចំទទួលភ្ញៀវដោយមិនពិសារគ្រឿងស្វឹងដែលឃើញត្រឹមតែធៀបឥឡូវនេះគឺដល់ថ្ងៃរៀបចំពិធីហើយជាធម្មតាមង្គលការនៅក្នុងប្រទេសកម្ពុជាតែងត្រៀមចំម្ហូបភេសជ្ជៈនិងគ្រឿងស្រវឹងជាដើមដើម្បីទទួលញាតិមិត្តជិតឆ្ងាយមកជុំគ្នាដើម្បីពិសារីករាយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺមានមង្គលការមួយគូស្ថិតនៅក្នុងខេត្តកំពង់ចាមបានរៀបចំទទួលភ្ញៀវដោយមិនមានគ្រឿងស្រវឹងនោះទេគឺមានដាក់ម្ហូបដូចជាកម្មវិធីអពាហ៍ពិពាហ៍ទូទៅរួមនឹងទឹកក្រូចតែប៉ុណ្ណោះអ្នកស្រីធីមសុភួងបានរៀបរាប់ប្រាប់ថាអ្នកស្រីបានរៀបចំជាមួយនឹងស្វាមីឈ្មោះលោកភឿសុកជាកាលពីថ្ងៃទី28ខែតុលាឆ្នាំ2018កន្លងទៅនេះនៅភូមិជើងព្រៃឃុំជើងព្រៃស្រុកបាធាយខេត្តកំពង់ចាមមូលហេតុដែលអ្នកស្រីរួមទាំងស្វាមីរៀបចំមង្គលការដោយមិនពិសារគ្រឿងស្រវឹងនេះគឺដោយសារតែហេតុផល3យ៉ាងគឺ1. ដើម្បីកម្មវិធីជួបជុំគ្នាបែបរីករាយធម្មតាគ្មានគ្រឿងស្រវឹងឬអ្នកស្រវឹងអួពីនួរ 2. ចង់ចាប់ផ្ដើមដើម្បីប្រយោជន៍សម្រាប់គំរូមួយក្នុងសង្គម 3. កាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលបង្កដោយអ្នកផឹកគ្រឿងស្រវឹងគំនិតខាងលើនេះត្រូវបានអ្នកលេងបណ្ដាញសង្គមមានការគោរពនឹងក៏សរសើរចំពោះអ្នកស្រីព្រមទាំងស្វាមីខ្លាំងណាស់ចានេះគឺជាលើកទី1ហើយដែលយើងបានឃើញថាមានគូស្វាមីភរិយាមួយគូរៀបចំពិធីអាពាហ៍ពិពាហ៍ដោយមិនមានគ្រឿងស្រវឹងនៅក្នុងនោះដើម្បីទទួលភ្ញៀវចាហើយយើងឃើញថាម្ហូបសម្រាប់ទទួលភ្ញៀវរបស់គាត់គឺដូចជាអាពាហ៍ពិពាហ៍គេទូទៅខុសត្រង់តែថាអត់មានគ្រឿងស្រវឹងគឺមានតែទឹកក្រូចហើយនិងទឹកសុទ្ធតែប៉ុណ្ណោះចាហើយយ៉ាងណាមិញក៏មានមតិជាច្រើនបានកោសសើរចំពោះនៅអាពាហ៍ពិពាហ៍មួយនេះផងដែរហើយមានមតិខ្លះទៀតក៏រិះគន់ដែលថាគ្មានគ្រឿងស្រវឹងគឺអត់ន័យហើយចំពោះប្រិយមិត្តទាំងអស់គ្នាវិញយល់យ៉ាងណាដែរបើចំពោះនាងខ្ញុំគឺពិតជាល្អមែនទែនសម្រាប់អាពាហ៍ពិពាហ៍ដែលអត់មានគ្រឿងស្រវឹងបែបនេះពីព្រោះថាវាជាផ្នែកមួយដែលជួយកាត់បន្ថយការចំណាយនៅក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍ហើយអ្វីដែលសំខាន់មួយទៀតនោះគឺការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដោយសារតែការបង្កឡើងដោយអ្នកផឹកគ្រឿងស្រវឹងផងដែរចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា